3គ្រាប់បង បងបាញ់បានគ្រាប់ បាញ់3គ្រាប់ បាញ់3គ្រាប់បងណោះខ្ញុំតោម៉ាក់អី ខ្ញុំត្រៀមអើយមួយត្រៀម015បង ផ្លាកលេខប៉ុន្មានចាំអត់ អើយ1 SD អើយ6505 ហើយផ្លាក់បងផ្លាក់នៅម៉ោងប៉ុន្មាន បាទម៉ោង12 បងប្លន់ បាទ 12បងនៅម្ដុំណានៅម្ដុំណា នៅនេះខាងមុខអើយវត្តមុនីមកនេះចុះមកមុខអសាលាអន្តរជាតិនេះ ហើយជនល្មើសជិះម៉ូតូយីខ្លះ ជិះម៉ូតូត្រៀម2គ្រឿងគ្នា6នាក់កាន់កាភ្លើងមកដើមមក អសង2គ្រឿងនេះ6នាក់ បាទ ភ្លើងខ្លីមួយដើម ភ្លើងខ្លីមួយដើម តែថ្ងៃជិះម៉ាននាក់ ខ្ញុំជិះតែឯងហ្មង ជិះឯង បាទ ក៏សង បាទ បាននៅអាផ្លូវមុខនោះដែរ ហ្នឹងហើយផ្លូវពីវត្តមុនីចុះមក វត្តហ្នឹង បាទ ដល់ម៉ោងបានម៉ោង2 10 ម៉ោង2 10 ម៉ោង2 10 មកវាបាញ់ខ្ញុំមកដល់វាបាញ់តែបាញ់ដូចក៏បាញ់អត់ត្រូវ បាញ់បីក៏ បាញ់ឯណាវិញ នេះនេះ បាញ់គម្រាម ហ្នឹងហើយបាញ់គម្រាមឲ្យវាឈប់តែមុតឈប់ជីកាន់តែលឿន ហើយបងវាយវាយនឹងអីវាយនឹងអីវាយក្បាលនឹងអី បាញ់នឹងស្នូកកាភ្លើង ហើយហើយមានហើយមានលឺសពបាញ់ក្នុងដុំណា នេះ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  ហើយមានវាផ្លាំងនៅ នៅបង ពួកឯងពងភ័យពេកបងមកដល់ផ្ទះរត់អត់សង់រួចផងហ្នឹងវាតាមយើងមកដល់ចឹងយើងរត់ដល់តិចខ្លួនមកដល់នេះសិនចាំយើង តែមកចាំណាឯងហ៎ បាទព្រោះផ្លូវខ្ញុំធ្លាប់ជិះអត់ដងខ្ញុំដល់ជិះមិនតែអីហ្នឹង